គឺអូនដល់ថ្ងៃបងថ្លៃផ្ទះហើយ ទឹកដោះគោកូនក៏អត់ដែរ បងអាចឲ្យលុយអូនមកសុំថាមួយមើល យ៉ាងម៉េចបងធ្វើវាយ៉ាងម៉េច បងជាមនុស្សប្រុសមានតែ ចុះបើសិនជាមានបរិះណាម្នាក់មកយកខ្ញុំទៅដេកកំដរគេ តើបងគិតយ៉ាងម៉េច? បងមិនថាតើកូនកើតរហូតដល់ពេលនេះគេមានអាយុប្រហែលខែហើយ បងដែលដឹងអត់? ខ្ញុំសម្រាប់កូនរួចបានមួយអាទិត្យ បងប្រាខ្ញុំឲ្យបោកខោអាវ ខ្ញុំលើកអា បងខំធ្វើការរាល់ថ្ងៃនេះគឺដើម្បីតែគ្រួសារអន្តា មិនដើម្បីអូននិងកូនទេហ៎? បងសំឡាញ់ណា មុននឹងយើងចាប់ផ្ដើមណែ គឺថាអូនចង់សំបងរឿងមួយបានទេ? រឿងអីអូននិយាយមកចុះ។ គឺអូនដល់ថ្ងៃបងថ្លៃផ្ទះហើយ ទឹកដោះគោកូនក៏អត់ដែរ បងអាចឲ្យលុយអូនខ្លះសិនតើបានទេ? ព្រោះថាអូនមិនទាន់បានបើកប្រាក់ខែ។ អូនត្រូវការប្រមាណ? ត្រឹមតែ1000ដុល្លារប៉ុណ្ណោះ។ ថាម៉េច1000ដុល្លារ? ចាស់មែនហើយ បងអាចឲ្យអូនសិនបានអត់? បាន តែពេលនេះលុយនៅផ្ទះ ចាំបងទៅយកមកឲ្យអូនណា។ ហើយយ៉ាបងនេះគួរឲ្យស្រឡាញ់ដល់ហើយ មកសុំថាមួយមើល។ ខណៈពេលនោះ នាងនុតនិងនារីក៏បានរួមមេត្រីនៅទីនោះទៅ ពេលត្រឡប់មកដល់ផ្ទះ រាជក៏បានឃើញនីដាមកដល់ផ្ទះ។ នីដាបានឃើញរាជដប់ស្រីនុតមកតែពីរនាក់ ក្នុងចិត្តហាក់ឈឺពើតផ្សារពេកក្រៃ តែប្រឹងធ្វើស្មារតីឲ្យរឹងប៉ឹង។ មកវិញហើយហ៎? ឯណាកូន? កូននៅស្រុក។ នេះអូនឈួតឲ្យយ៉ាងម៉េច យកកូនទៅស្រុកធ្វើអី? បើកូននៅទីនេះ តើបងបានជួយមើលខ្ញុំទេ? ក្រែងបងរវល់ការងារណាស់ហេ គ្មានពេលឯណាហេ តែពេលដប់ស្រីមានហើយ។ បងដឹងទេថាស្រីនេះជាអ្នកណា? ជាស្រីនៅចិត្តខាង មានកូនរួចទៅហើយ។ តើបងគិតអីទាំងកណ្ដាលថ្ងៃត្រង់ចេះនេះ អត់គិតខ្មាស់គេខ្លះទេឬយ៉ាងម៉េច? ណែ កុំមកថាឲ្យបងណា បងគ្រាន់តែដប់នាងទៅផ្សារប៉ុណ្ណោះ។ បងរាជ បងក៏ភ្លេចថានៅផ្ទះយើងមានកាមេរ៉ាណាបង។ បងនិយាយអី បងធ្វើអី ខ្ញុំបានឮ ខ្ញុំបានឃើញទាំងអស់។ ហេតុអីក៏បងធ្វើបែបនេះចំពោះខ្ញុំ? ខ្ញុំធ្វើអីខុសចំពោះបងមែនទេ? យ៉ាងម៉េចបងធ្វើវាយ៉ាងម៉េច បងជាមនុស្សប្រុសមានតែខូចខាតស្អីណា? បងរាជ ខ្ញុំសួរបងដូចឆោត ចុះបើសិនជាមានបរិះណាម្នាក់គេគិតដូចបង ហើយមកយកខ្ញុំទៅដេកកំដរគេ តើបងគិតយ៉ាងម៉េច? បងមិនខឹងគេទេមែនទេ? អូនដាមិនក៏ឌឺបង អូនជាស្រីមិនអាចធ្វើបែបនេះបានទេ។ ប្រកាសនោះ អូនមិនធ្វើរឿងថោកទាបបែបនេះទេ ព្រោះពូជអូនថ្លៃថ្នូរ មិនតែរញ៉េរញ៉ៃជាមួយប្រុសណាទេ។ តែពេលនេះអូនក៏មិនចង់ឃើញរឿងបែបនេះដដែលដដែលទៀតដែរ។ ពួកយើងលែងលះគ្នាទៅ។ ស្អីគេអូនដា? គ្រាន់តែរឿងប៉ុណ្ណឹង អូនចង់សុំបងលែងលះផងម៉ែនេះ? ចាស់មែនហើយ យើងលែងគ្នាទៅ។ ក្រែងយើងចង់បានចំណុចនេះហើយ មិនក៏ពេលនេះសុំយើងលែង យើងបាច់ឈឺចាប់បែបនេះទៅវិញ។ អត់ទេ បងមិនព្រមលែងទេ ព្រោះបងមិនបានធ្វើអីខុស។ បងរាជ ដោះលែងអូនទៅ ព្រោះខ្ញុំមានឈ្មោះតែត្រឹមជាប្រពន្ធបង តែខ្ញុំមិនដែលទទួលបានក្តីស្រឡាញ់ពីបងឡើយ។ បងក៏ដឹងហើយថាបងបានធ្វើអ្វីដាក់ខ្ញុំខ្លះ។ បងមានដែលខ្វល់ពីកូនទេ? តែកូនកើតរហូតដល់ពេលនេះគេមានអាយុប្រហែលខែហើយ បងដែលដឹងអត់? ខ្ញុំសម្រាប់កូនរួចបានមួយអាទិត្យ បងប្រាខ្ញុំឲ្យបោកខោអាវ ខ្ញុំលើកអាវធ្ងន់ធ្ងន់ លើកទឹកធ្ងន់ធ្ងន់ បងមានដែលគិតអត់ថាខ្ញុំអាចនឹងទាស់ស្លាប់? បងមានដែលគិតដល់ចំណុចនេះឬអត់? ការងារនេះជាការងារស្រីស្រី អូនត្រូវធ្វើអញ្ចឹងហើយ។ មកដល់ពេលនេះទៅហើយ បងនៅតែមិនខ្វល់ មិនបារម្ភពីខ្ញុំដដែល។ មិនក៏ថាបងមិនខ្វល់ បងខំធ្វើការរាល់ថ្ងៃនេះគឺដើម្បីតែគ្រួសារអន្តា មិនដើម្បីអូននិងកូនទេហ៎។ បងច្បាស់ទេថាធ្វើដើម្បីអូននិងកូន? បងឲ្យលុយខ្ញុំទិញបានអ្វីខ្លះទេ? ខ្ញុំចាំបានថាមិនដែលបានលុយបងមកចាយទេ។ ខ្ញុំប្រៀបដូចជាកញ្ចេះដាច់ថ្លៃ ដែលធ្វើកាយបងគ្មានប្រាក់ឈ្នួល ហើយថែមទាំងត្រូវបងមើលងាយសពបែបសពយ៉ាងទៀត។ ពេលនេះខ្ញុំក៏មិនត្រូវការអ្វីដែរសូមត្រឹមតែយើងពីរនាក់បានលែងលះគ្នាខ្ញុំចាក់ចេញពីជីវិតទេសកលមួយនេះមើលរឿងប្រឡំលោកច្រើនពេកមែនបានជាមានទ្រឹស្ដីដូចម៉េះបងរាជនេះបងពិតជាអត់មានអារម្មណ៍តែម្ដងឬយ៉ាងម៉េចមិនលែងយ៉ាងណាក៏បងមិនព្រមលែងដែរហេតុអីទៅតើខ្ញុំបានទៅសាងបាបកម្មអីជាមួយគេទៅបងធ្វើអីនឹងគ្មានអីទេបងចង់លុយទៅណាយកទៅណាវាជារឿងបងកុំមកចេះខ្ញុំជាប្រពន្ធបងមិនក៏មិនឲ្យខ្ញុំចេះដឹងលុយយើងណាបងមិនមែនលុយអ្នកដទៃទេតែលុយនេះបងជាអ្នករកមុនខ្ញុំមានកូនមុនខ្ញុំសម្រាលកូនខ្ញុំក៏ធ្វើការមានប្រាក់ខែដែរតាមិនក៏មានគុណសម្បត្តិតែបងអញ្ចឹងលុយនៅច្រើនតាបងដកតែ1000នឹងលុយនៅសល់តាអូនសួរបងថាដកយកទៅធ្វើអីមិនក៏ច្រើនម្លេះកុំចេះមួយរឿងបានទេល្អបើខ្ញុំជាប្រពន្ធខ្ញុំគ្មានសិទ្ធិដឹងយើងបែកគ្នាទៅប្រាប់ហើយថាបងមិនលែងនៅធ្វើបាបចិត្តខ្ញុំឲ្យក្រំគ្រាធ្វើអីដើម្បីអីទៅហើយមិនចង់និយាយច្រើនអត់ប្រយោជន៍ជីវិតខ្ញុំអើយមិនអាចឡាយលំបាកយ៉ាងនេះហេតុអីក៏ជីវិតត្រូវមកជួបរឿងកំសត់មិនចេះចាប់មិនចេះហើយបែបនេះធ្លាប់តែឃើញក្នុងខ្សែភាពយន្តមិនក៏ត្រូវមកជួបដោយផ្ទាល់បែបនេះណែនេះដាហើយកើតអីបានជាយំកក្រិចកគ្រុកសម្បើម្លេះម៉ាក់បងរាជបានយកលុយទៅណាក៏មិនដឹងខ្ញុំសួរឲ្យសម្រាប់ខ្ញុំទៀតចុះបើគេមិនចង់ឲ្យដឹងហើយប្រឹងសួរធ្វើអីម៉ាក់នេះម៉ាក់គាំទ្រឲ្យកូនម៉ាក់យកលុយទាំងពាន់បែបនេះមែនទេឯងមិនដឹងពីចរិតគេទេអីណែតែវាចង់ធ្វើអីវាធ្វើហើយទៅហាមវាយ៉ាងម៉េចបានម៉ាក់ខ្ញុំចង់លេងលេងជាមួយបងរាជយ៉ាងម៉េចគ្រាន់តែលុយ1000ដុល្លារសោះចាំបាច់អីត្រូវដល់ថ្នាក់លែងលះណាជី collagen គឺជាផលិតផលដែលឈរជើងនៅលើទីផ្សាររយៈពេល4ឆ្នាំជាងឯងអ្នកដែលគាត់ចង់បានស្បែកសភ្លឺថ្លាតែខ្ជិលលាបឡេជ្រើសរើសញ៉ាំជាមួយណាជី collagen បានចំណុចពិសេសរបស់ណាជី collagen ក្នុងមួយប្រអប់មានរហូតដល់15កញ្ចប់ហើយបើនិយាយរឿងលក់ដាច់នោះគឺលក់ដាច់ខ្លាំងមែនតើរត់តែស្តុកលក់អត់ទាន់ទេបាននិយាយពី feedback វិញគឺច្រើនខ្លាំងមែនតើអតិថិជនញ៉ាំបានផលគ្រប់គ្នាញ៉ាំទៅគឺជួយធ្វើឲ្យស្បែករបស់យើងសភ្លឺថ្លាជំនួយសក់ជំនួយស្បែកជំនួយកញ្ចក់បាត់មុនបាត់ស្នាមបាត់ចងអាចរុយជួយព្យាបាលរោគស្ត្រីបំបត្តិធ្លាក់សធំក្លិនជួយឲ្យរដូវមកទៀងទាត់អាចរកទិញបាននៅលើទីផ្សារមិនមែនត្រឹមតែរឿងនេះទេណាម៉ាក់ម៉ាក់ក៏ដឹងស្រាប់ហើយថារាល់ថ្ងៃនេះកូនម៉ាក់ធ្វើអីខ្លះដាក់ខ្ញុំម៉ាក់ក៏ជាស្រីម៉ាក់យល់ហើយមែនទេអើយអាឡូម៉ែអាឡូកូនម៉ែកូនខ្ញុំចាំមិនហើយមានធ្វើទុកម៉ែទេគឺបន្តិចបន្តួចដែរណាកូនតែមិនអីទេម៉ែមើលបានម៉ែចង់សប្តាហ៍នេះចាំកូនទៅលេងណាម៉ែម៉ែចង់ភាសាអីចាំកូនទិញផ្ញើមិនអីទេកូនមិនចាំបាច់ទិញអីមកទេណាចាម៉ែចង់សប្តាហ៍ជួបគ្នាណាម៉ែចាកូនប៉ុណ្ណឹងចុះណាចាម៉ែលាហើយបងរាជនុតមិនក៏អូនមកទីនេះចេះសួរកាតមកពីនឹកបងពេកនោះអីអូនចាំបាច់មកទីនេះធ្វើអីមិនចេះខ្មាស់គេទេអីមានអីត្រូវខ្មាស់រឿងស្នេហានឹកពេលណាក៏ជួបពេលនោះហើយចុះអូនមិនធ្វើការងារទេហ៎ធ្វើអន្តាតែនឹកបងពេកក៏ស្កាត់មកជួបបងសិនបងរាជចុះលុយដែលអូនសំបងហ៎ណែអូនយកទៅហើយក៏មកទីនេះទៀតនាំតែគេនិយាយមិនល្អយល់ទេចង់ជួបចាំណាត់ទៅកន្លែងផ្សេងចាអូនយល់ឲ្យបងសម្លាញ់អញ្ចឹងអូនទៅសិនហើយណា